ជិះមីមុខដងខើណែលៀងលៀងលៀងដាក់ក្នុងនេះដល់គ្រាប់អើមកសបុកអាបាទទៅទីដល់គ្រាប់តែនេះនៅគួរបើអញទៅលៃអឹតែបាត់អាមើលក្តៅហើយអីហូបទៅមកខាងសិរកមកអ៊ីចេះស្មៅគេស៊ីគេស្មៅនេះគេចោលដល់ហើយអូនឫយ៉ាងឆ្ងាញ់ទេយីដាក់ដបគ្រាប់តិចណាអូគាត់អត់ឆ្ងាយដល់ហើយ2 4 6 8